មានបងប្អូនជាច្រើនស្នើសុំឲ្យខ្ញុំសុំរបៀបធ្វើវីដេអូដកលុយផងបងសុំរបៀបធ្វើវីដេអូដកលុយផងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបកស្រាយអ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកគ្នាមានភាពងាយស្រួលដូចជាអ្នកទាំងអស់គ្នាអឺបានយល់ជាមួយនឹង website នេះOK សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីបើសិនជាអ្នកដែលមកថ្មីកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងជាពិសេសនោះគឺបើកសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពីខ្ញុំបន្តទៀតអញ្ចឹងថ្ងៃនេះគឺនេះអ្នកដូចអ្នកគ្នាឃើញជាមួយនឹង website នឹងម្សិលមិញខ្ញុំបានប្រាប់ពីរបៀបចុះឈ្មោះហើយប៉ុន្តែបើសិនជាគ្នាយើងអត់ចេះចុះឈ្មោះទេហើយគ្នាយើងចូលទៅខាងក្រោម link description របស់ខ្ញុំហើយចុច link ហ្នឹងទៅទៅមើលទៅចុះឈ្មោះវាមានអត់មានអីពិបាកទេវាមានតែ3កន្លោនយើងចុះឈ្មោះទេអញ្ចឹងគឺភាពងាយងាយស្រួលមែនតើសម្រាប់ការចុះឈ្មោះលឿនមែនតើហើយអឺនេះនៅពេលដែលគ្នាយើងចុះឈ្មោះភ្លាមគ្នានឹងទទួលបាន30ដុល្លារភ្លាមហើយគ្នាយើងអាចរកលុយនៅក្នុងនឹងបន្ថែមទៀតបានណាOK អញ្ចឹងខ្ញុំបកស្រាយចងល់កន្លែងនេះយើងដែលគាត់chat មកសុំរបៀបដកលុយគេដកមិនអញ្ចឹងគឺនេះអញ្ចឹងអ្នកដូចនៅគ្នាឃើញអានេះលុយច្រើនអត់អាលុយច្រើនហ្នឹងមិនមែនថាយើងដកបាន100អេសុំទោសមិនមែនដកបាន694ដុល្លារហ្នឹងទេគឺវាតែងតែឲ្យយើងនេះដូចអ្នកគ្នាឃើញនេះក្នុងមួយថ្ងៃគឺវាឲ្យ0.1%បើន័យថាបើគ្នាយើងចុចបើសិនជាពុកម៉ែបងប្អូនរកបានច្រើនដូចខ្ញុំអញ្ចឹងមួយថ្ងៃវានឹងលោតប៉ុណ្្នឹងអ្នកគ្នាអាចគុណចែកតាមហ្នឹងទៅឃើញប្រហែលចូលទៅលើនេះចូលទៅលើនេះអញ្ចឹងខ្ញុំទៅតែបង្កើតមិនតាន់បានប្រហែលទេអ្នកគ្នាឃើញលុយវាវាលោតមកប៉ុណ្នេះឯនេះអញ្ចឹងខ្ញុំបានទទួលបានប៉ុណ្នេះទេនិយាយទៅអត់តាន់បានបង្កើតបានមួយថ្ងៃទេហើយបានប៉ុណ្្នឹងណាហើយនេះគឺអឺលុយប៉ុណ្្នឹងសួរថាខ្ញុំបានមកពីណានេះបងប្អូននៅពេលដែលបងប្អូនដល់មកកន្លែងហ្នឹងគឺបងប្អូនឃើញកន្លែងនេះឯនេះអញ្ចឹងកន្លែងនេះគឺគ្រាន់តែយើងធ្វើការចុចទៅតាមគេកន្លែងនេះទៅគេនឹងទទួលយើងនឹងទទួលបាន3ដុល្លារបន្ទាប់កន្លែងនេះគឺយើងគ្រាន់ subscribe ជាមួយនឹងអឺ Telegram គេទៅគឺយើងទទួលបាន3ដុល្លារអញ្ចឹងវាបាន6ដុល្លារបាត់ហើយអញ្ចឹងនៅពេលដែល6ដុល្លារហ្នឹងវាបានចូលមកកន្លែងនេះOK មួយទៀតអញ្ចឹងបើសិនជាគ្នាយើងចង់ណែនាំមិត្តភ័ក្តិគ្នាយើងអូសមកក្រោមរហូតមកអូសអូសមកក្រោមរហូតមកនេះអូសរហូតមកនេះអ្នកគ្នានឹងឃើញយើងនឹងឃើញកន្លែងនេះហើយនេះអញ្ចឹងគ្នាយើង copy link មកបន្ទាប់មកគឺនៅពេលដែលគ្នាយើងនៅពេលដែលមិត្តភ័ក្តិដូចជាអ្នកដែលគាត់ចុះឈ្មោះតាម link របស់យើងហ្នឹងគឺគេនឹងទទួលបានគឺយើងនឹងទទួលបាន4ដុល្លារចំណែកគេគឺទទួលបាន30ដុល្លារចូលទៅកន្លែងមិញនេះចូលទៅកន្លែងនេះOK អញ្ចឹងខ្ញុំបង្ហាញពីកន្លែងហ្នឹងណាអញ្ចឹងកន្លែងហ្នឹងគឺយើងអាចបានតែ0.1%ទេក្នុងមួយថ្ងៃអញ្ចឹងបើសិនជាគ្នាយើងរកបាន10000 1000 1លាន1សែនដុល្លារអីអញ្ចឹងមួយថ្ងៃហ្នឹងគឺគ្នានឹងធ្លាក់ចូលនៅលើនេះនៅកន្លែងនេះអញ្ចឹងនេះស្ដាប់ស្ដាប់ឲ្យតណាអញ្ចឹងសួរថាលុយទាំងអស់ហ្នឹងតើយើងអាចដកបានបានអត់អាឡែងនេះគឺខ្ញុំនិយាយថាបានប៉ុន្តែវាបានតែ0.1%ទេនៅវាវាធ្លាក់ចូលនៅលើលើនេះវិញ OK មួយទៀតកន្លែងនេះអឺក្នុងមួយថ្ងៃគឺយើងទទួលបានតែ5.20%ទេបើន័យថាអឺនៅពេលដែលវាលោតលុយរហូតហ្នឹងវាបានតែប៉ុណ្្នឹងរហូតអញ្ចឹងយើងអាចដកលុយបានប៉ុណ្្នឹងមកនេះឃើញនេះអានេះគឺអត់ទាន់បាន1ដុល្លារទេវាបានតែចុចប្រហែលនេះចាំមើលអញ្ចឹងឥឡូវខ្ញុំបញ្យល់កន្លែងដកលុយបន្តិចនេះនៅកន្លែងនេះយើងចុចកន្លែង transfer ហ្នឹងមកអឺចុចកន្លែង transfer ហ្នឹងមកបន្ទាប់មកវាលោតនឹងទម្រង់បែបនេះអញ្ចឹងចំណុចបន្ទាប់ទៀតគ្នាយើងឃើញច្រើនអញ្ចឹងវាមាន PayPal Payeer វាមានអានេះវាមានកាក់ coin ស្អីវាច្រើនហើយហើយវាមាន Visa card Master card អញ្ចឹងខ្ញុំណែនាំអ្នកគ្នាអ្នកគ្នាស្គាល់អាមួយណាអ្នកគ្នាដាក់នឹងទៅនេះខ្ញុំស្គាល់ Visa card អញ្ចឹងខ្ញុំដកតាម Visa card អ្នកគ្នាស្គាល់និយាយទៅអ្នកគ្នាមានមានអីក៏ដាក់នឹងទៅកាលហ្នឹងសម្រាប់អ្នកគ្នាតែខ្ញុំដាក់ Visa card ឥឡូវខ្ញុំសុំឧទាហរណ៍មួយឥឡូវខ្ញុំសុំជ្រើសរើស Visa card មួយចុះអញ្ចឹងនៅពេលដែលគ្នាយើងចុចលើវានឹងមកគឺវានឹងបំពេញឲ្យយើងបំពេញហើយចាំមួយភ្លែតអ្នកគ្នាវា slow OK នេះ slow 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 ចាំភ្លែតសិនអ្នកគ្នាឥឡូវខ្ញុំចុចចូលចូលសាថ្មីមកតមកខ្ញុំចុចលើយកនេះវិញតំងទៅបាទអញ្ចឹងអ្នកគ្នាឃើញអញ្ចឹងវាឃើញទម្រង់ដូចនេះអានេះវាឲ្យយើងបំពេញជាមួយនឹងលេខលេខលេខ page របស់យើងហើយអានេះគឺបំពេញឈ្មោះបាទបន្ទាប់មកអ្នកគ្នាឃើញលុយរបស់យើងនេះនេះឃើញទេបងប្អូនឃើញលុយនេះគឺបានតែ0.5ដុល្លារទេ0.5សេនទេអ្នកគ្នាឃើញទេហ្នឹងអញ្ចឹងលុយហ្នឹងគឺយើងអាចដកបានប៉ុណ្្នឹងតែអត់តន់ឡើងហ្នឹងយើងអាចដកបានប៉ុណ្្នឹងហើយអានេះអានេះដូចជាអត់មានបញ្ហាទេអានេះគឺ account របស់យើងឯងនេះយើងមើលអត្រានេះទេ0.5ដុល្លារហ្នឹងគឺយើងអាចដកបានប៉ុន្តែខ្ញុំគិតថាចាំមើលបាន1ដុល្លារ2ដុល្លារចាំខ្ញុំដកជូនទៅកាន់អ្នកគ្នាដោយសារវាអត់ទាន់បានលុយច្រើនអញ្ចឹងខ្ញុំមិនហ៊ានដកច្រើនទេ ខ្ញុំអត់ហ៊ានដកជូនទៅកាន់អ្នកគ្នាជាងចឹងមានតែចាំរងចាំចាំមើលបានជា4 5ថ្ងៃទៀតចាំខ្ញុំនឹងធ្វើការធ្វើវីដេអូដកលុយជូនទៅកាន់អ្នកគ្នាឲ្យមានភាពងាយស្រួលសំខាន់ឲ្យអ្នកទាំងគ្នារកជាមួយនឹងលុយនឹងឲ្យបានសិន។ OK អញ្ចឹងដូចដែលស្ដាប់បន្តណានេះគឺនេះយើងចាំមើលខ្ញុំនឹងបំពេញបន្ថែមទៀតកន្លែងហ្នឹងគឺខ្ញុំអត់សូវច្បាស់មកទេប៉ុន្តែដឹងថាដកបានអ្នកគ្នាឥឡូវខ្ញុំចុចចេញវិញមក OK ឥឡូវយើងចុចចេញវិញមកអ្នកគ្នានេះអញ្ចឹងនេះមិញដូចជាអ្នកគ្នាឃើញថា5អឺ5សេននេះឃើញអញ្ចឹងអានេះវាមានតែ5សេននឹង0.5សេនអញ្ចឹងវាឡើងឃើញឃើញលុយវាឡើងរហូតអ្នកគ្នានេះឡើងវាឡើងរហូតវាវាវាថាវាអត់មានថាអត់ឡើងទោះបីឲ្យយើងដេកបិទបិទអនឡាញក៏មានតែឡើងដែរអញ្ចឹងបើសិនជាគ្នាយើងមិនទាន់ចេះចុះឈ្មោះអឺគ្នាយើងជន់តែធ្វើការចប់ចាំខ្ញុំប្រាប់អ្នកគ្នាអញ្ចឹងគ្នាយើងដែលមិនទាន់ចុះឈ្មោះអឺគ្នាយើងអត់ចេះចុះឈ្មោះអាចមើលវីដេអូនេះមួយនេះបានវីដេអូហ្នឹងគឺខ្ញុំបរៀនពីចុះឈ្មោះនេះឃើញនេះនេះឃើញរៀបចុះឈ្មោះបន្ទាប់មកអ្នកគ្នាចូលក្រោម description នឹងឃើញហើយខ្ញុំដាក់ link ចុះឈ្មោះក៏ដូចជា link នេះ link ហ្នឹងខ្ញុំដាក់នៅវីដេអូបន្ទាប់ទៀតវីដេអូវីដេអូដែលខ្ញុំដាក់ចូល link ដើម្បីឲ្យគ្នាយើងចូលមកវីដេអូហ្នឹងព្រោះ link ហ្នឹងវាបានតែមួយទេខ្ញុំខ្លាចតែមានបញ្ហាទេ link ហ្នឹងបើខ្ញុំដាក់នៅក្នុង YouTube ខ្លាចគេចាប់ខ្លាចក្រុមហ៊ុន YouTube ចាប់អញ្ចឹងអញ្ចឹងមានតែគ្នាយើងចូលទៅក្នុងអឺវីដេអូហ្នឹងហើយអ្នកគ្នាមកចូលឈ្មោះជាមួយនឹងជាមួយនឹង link ហ្នឹងទៅអញ្ចឹងណាOK ហើយចាំមើលវាបានច្រើនចាំខ្ញុំនឹងចែកម្លែកមួយទៀតអឺមួយទៀតអ្នកគ្នាខ្ញុំសុំប្រាប់មួយទៀតបើសិនជាគ្នាយើងចង់ដូចថាចង់បានភាគរយនឹងខ្ពស់យើងអាចធ្វើការ top up លុយបានប៉ុន្តែខ្ញុំ recommend ណាមិនបាច់ចាំ top up លុយលេងដាក់ដើម្បីឲ្យវាបង្កើនទេយើងធ្វើមួយមួយទៅមិនបាច់ចាំអឺដាក់លុយចូលនៅក្នុងទេអញ្ចឹងណាប៉ុន្តែខ្ញុំបើសិនជាអ្នកចង់ដាក់លុយលេងអីអាហ្នឹងអឺខ្ញុំគាត់តែប្រាប់ណែនាំប៉ុន្តែបើសិនជាអ្នកគ្នាដូចថាគាត់ខ្លាចបាត់បង់ទៅប្រាក់អញ្ចឹងមិនបាច់ចាំដាក់ទេគ្រាន់តែយើងធ្វើការចុះឈ្មោះធម្មតាទៅយើងរកលុយធម្មតាទៅOK អញ្ចឹងសម្រាប់អ្នកគាត់ចង់ដាក់ពេជ្រចង់ដាក់ពេជ្រចង់ដាក់លុយនៅក្នុងហ្នឹងបងប្អូនចុចកន្លែងនេះកន្លែង top up នេះបន្ទាប់មកវានឹង load កាក់ឲ្យយើងធ្វើការដាក់លុយអានេះវា slow អ្នកគ្នាអញ្ចឹងសូមអធ្យាស្រ័យមែនទែន slow មែនទែននៅចាំ plate OK អញ្ចឹងវា load កាក់ទាំងអស់ហ្នឹងហើយអញ្ចឹងគ្នាយើងអាចរើសបាននេះឃើញទេអញ្ចឹងនេះដាក់ជាមួយនឹងកាក់អីក៏បាននេះ Binance ក៏បានអីក៏បានដែរអញ្ចឹងវាទៅពេលដែលយើងដាក់អញ្ចឹងមកបន្ទាប់មកវាឲ្យយើងធ្វើការ top up ប្រហែលដុល្លារប្រហែលឡាយអញ្ចឹងយើងដាក់ដូចថា25អញ្ចឹងនេះចុចលើនឹងមួយទៅបន្ទាប់មកទៀតគេឲ្យយើង pay អញ្ចឹងនេះយើងចង់ pay តាមអីគឺស្រេចតែអ្នកគ្នាទេហ្នឹងគឺអ្នកគេចូលមកដឹងដឹងហ្មងខ្ញុំអត់ប្រាប់អត់បង្ហាញទេទេអ្នកចូលមកគឺដឹងតែម្ដង OK ហើយខ្ញុំក៏មានតែវីដេអូគឺមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូ